the member of comedy short whiner that make video show armpit. Mà nãy cái vô làm mà xin là dạy gọi ta ná không phải làm gì. Hello Dũng ơi, đi làm đi chú ta, họ chơi cối á. Dạ. Ok, ngọt. Ây dạ. Ây dù. Okay, Kunta, happy birthday to you. Happy birthday to you. Happy birthday, happy birthday, happy birthday to you. Lôi men. À nhớ. Ủa nó sao không hiểu chạy lan.
nhưng cua tầm miên là đang lo chứ còn ăn lo chứ mà cái tư thế khát lôi vậy khát đó khát lôi ấy khát mà ơi tương thiệt một hái có chuyện mà rồi thấy ông một đội trưởng lương một phay quân mau luôn tôi thôi vòng tôi tàn rồi gì nghe ấy gì nghe ấy ấy cũng đứt nói với nó đó tâm tử phê trời. កុមារីបុរសនិងស្ត្រីព្រមទាំងភេទទី3ថ្ងៃនេះមានយុវជនម្នាក់ថាពូអើយគេខំឆ្លាញ់ពូឯងមិនក៏មិនឆ្លាញ់គាត់វិញទៅយីទៅពេលខ្ញុំអត់បានអានអស់ខ្ញុំថាឲ្យធ្វើម៉េចបើអើគេឲ្យ react ទៅគេវិញទៅ react ហ្នឹងវាមិនដូចទី1ខ្ញុំវាថ្មីទៅក្នុង YouTube ខ្ញុំមិនដាល់ដឹងថាអា shot out ហ្នឹងមានអារម្មណ៍ថាធុញទេណាប៉ុន្តែបើគេ shot out ទៅគេស្រឡាញ់អញ្ចឹងចំណេញអ្នកគ្នាអញ្ចឹងនឹង shot ព្រះអង្គណាខ្លះទេបងអើយ shot អញ្ចឹងចំពោះអ្នក shot out គួរតែសម្រាប់ខ្ញុំខ្ញុំអត់ចង់ឲ្យដាក់ shot out ទេខ្ញុំចង់ឲ្យធ្វើវីដេអូ10វិនាទីចុះដោយមានសុពូខ្ញុំឈ្មោះកខខខងខ្ញុំនៅទៅចង់ឲ្យពូ shot out ក្តីស្រឡាញ់អ្នកគ្នាវីអញ្ចឹងណាយល់ទេតែអញ្ចឹងខ្ញុំបាន50អ្នក100អ្នកមកខ្ញុំធ្វើជាបត់ឬក៏វីដេអូឲ្យលោយអីមួយនឹងអស់គ្នាឲ្យចំណេញហើយចំពោះអ្នក shot out ខ្ញុំគិតថាវា credit វា creative ជាងព្រោះការធ្វើរបស់ខ្ញុំវាខ្ញុំអត់ចង់ឲ្យដែរហើយខ្ញុំអត់បានដឹងថាធ្វើទៅដើម្បីចំណេញលុយចំណេញអីហងឥឡូវដល់ថ្ងៃនេះខ្ញុំមិនទាន់បានដាក់អីគេ monetize នឹងផងណាចាប់អារម្មណ៍មួយទៀតអ្នក first commentសម្រាប់គាត់រកខ្ញុំឃើញច្រើនជាងគេខ្ញុំ like មិនច្រើនទេតែគាត់ចូលចិត្តនិយាយ first comment អញ្ចឹងអានេះគឺជាចំណែកមួយខ្ញុំមិនដឹងទេណាអញ្ចឹងអា shot out ហើយ first comment អារម្មណ៍ល្អហើយអញ្ចឹងថ្ងៃនេះអ្នកទី1 Nit Savadi ហើយទី2 Khun Rak ខ្ញុំធ្វើអញ្ចេះខ្វះម្នាក់ហើយអ្នកទី3 Wan David អូខេអញ្ចឹង I love my idolញ៉ែពាក្យនឹងវាល្អដែរប៉ុន្តែវានៅក្នុងចំណោមមួយនៃពួកសាមញ្ញសៃសៀមចំណោមចិត្តរបស់ខ្ញុំវាតកតងសិល្បៈមិនចូលចិត្តច្នៃប្រឌិតយល់ទេអញ្ចឹងមិនមែនធ្វើទាំងអស់នឹងដើម្បីតែបង្ហាញដល់ណាម្នាក់ឯងគឺទី1ខ្ញុំបានបង្ហើយអីដែលខ្ញុំចូលចិត្តទី2បងប្អូនបានចូលចិត្តជាមួយខ្ញុំអញ្ចឹងទី3ប្រហែលជាតកតងនឹងបានលុយទី4តកតង shot out ទី5តកតង first commentមានមនុស្សម្នាក់ប្រាប់ខ្ញុំមកពីឲ្យខ្ញុំធ្វើ intro ខ្ញុំឲ្យធ្វើលុយតាអូខេ Raven Blaze មើលពីគាត់អញ្ចឹងគាត់ផ្ញើ link ឲ្យខ្ញុំហើយខ្ញុំមើលអីលើមើលអីលើខ្ញុំមើលរបស់គាត់មកដល់ឃើញទៅក្រុមគាត់ក្រុមខ្ញុំលុយតាខ្ញុំតាមក្មេងៗខ្ញុំជួយចាត់រំអញ្ចឹងដែរប៉ុន្តែសម័យខ្ញុំរំវាយគ្នាអត់កាប់ដាវឯងហមតវៃគឺហមមកបាច់តុកតា What is up on my sexy beautiful blazer អេបាទឥឡូវគឺខ្ញុំនៅគឺទៀតហើយហើយយេខ្ញុំឈប់អូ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 រេវិនរេវិនរេវិនឈប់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 តទៀតបាទហើយឥឡូវនេះគឺខ្ញុំកំពុងតឡាយក្នុង Facebook live លេងមកមើលអ្នកក្នុង live ហាយអូហាយពេញហ្នឹងហ៎ហាយហាយហាយដែរហាយហាយហាយshout out to 400អ្នកនៅក្នុង line ហ្នឹងបាទចុះ follow អូខេ guys ចេញដាក់ line តមកឡើយដល់ដែរឥឡូវនឹងទូសាគឺ finally យកដាក់ចង្ហើបបាត់ហើយឥឡូវនឹងហៅទៅលេងយ៉ាយ៉ាប្រសិនមកអ្នកអរគ្នាថានឹងពេលអត់បាត់មុខទីបាទសុខស្ដី bro អេជួបពីហ្គេងមកដល់តោកយ៉ាយ៉ាហើយអត់យ៉ាយ៉ា bye bro យ៉ាយ៉ា hello
សក់គេបដោយយាយាពងចង់សរសើរសង្ស័យអីមិនដឹងមកគេចូលចិត្តគេចូលចិត្តចូលចិត្តចឹងក៏មិនខុសដែរបាច់សើរមើលទៀតយាយាមានធន់ណាបើបាច់ជិះបណ្ដាធ្វើថាពីខ្វែតែតាតែពេលហ្នឹងខ្ញុំថត់ចេះមើលបើយាយាចឹងកុំណាទៅពេលមើលចេះមើលអូថត់ណាលើអើយមកកោប៉ុណ្ណោះប៉ុណ្ណេះមើលចេះតែកុំណាខ្ញុំក៏ចានៅមើលខាងនេះមើលខាងនេះឃើញមុខវិញពេញខ្ញុំគាត់បានដល់ចាទៅមើលខាងនេះវិញមើលនេះលយអីអូអាចមកគេចូលចិត្តមើលវីដេអូ react អូខេអឺ it's 10 o'clock ម៉ោង10យប់ហ្នឹងព្រមព្រៀងមកអូខេចោះកវលសម័យខ្ញុំអ្នកចោះកវលគេថាពងតោកតែខ្ញុំអត់ដែរចោះកវលទេប៉ុន្តែខ្ញុំធ្លាប់ក្លនណាពេលតែខ្ញុំទៅអាមេរិកគេឲ្យខ្ញុំស្រាប់ទាំងអស់ហើយគេឲ្យខ្ញុំក្អកនឹងវាក្អកទៅអញ្ចឹងហ្នឹងតែអញ្ចឹងអាហ្នឹងជាជំងឺមួយដែលអង្គវាមានជាយ៉ាងហ្នឹងចុងពោះវាជាញតាប្រឡោះឆ្អឹងហ្នឹងវាចូលទៅក្នុងអាហ្នឹងហ្នឹងចូលទៅអញ្ចឹងបានជាវាបង្កើតឲ្យវាធំខាងអត់មកខាងខ្ញុំដេមែនតាចង់មើលមិនមើលណាតែតែមើលប៉ុន្តែមិនដឹងគាត់ចឹងអត់គឺរពាក់លុយតទៀតតែខ្ញុំមកដេក3អាទិត្យចឹងកាមេរ៉ាគឺវាលើ angle សំខាន់យើងចង់ថតឲ្យស្អាតចឹងព្រោះ angle ណាសម្រាប់ថតដូចយើងគឺខ្ញុំថតពីចឹងគាត់ក៏ឃើញគាត់ចឹងមានបាទខ្ញុំគាត់ on angle ណាស់ឲ្យតែមកវាស្គាល់ចឹង okay guys ថ្ងៃហ្នឹងគឺខ្ញុំចង់និយាយពី channel របស់គូឃ្លៀងបាទខ្ញុំបានតាមដានឆាណែលគាត់មកនិយាយអីហើយចង់និយាយថាហេតុដែលខ្ញុំរីកមែនឆាណែលគាត់ទៅដល់អ្នកនរអស់នេះគឺដោយសារតែខ្ញុំជួយចិត្តគាត់និយាយចង់និយាយថាគំនិតតខ្លួនរបស់គាត់គឺគាត់ដាក់ចូលទៅក្នុងវីដេអូរបស់ដូចជាមើលវីដេអូគាត់ថ្មីថ្មីនោះដូចជាគាត់និយាយពីឡាវដាក់ចង្វាក់រំវងទៅជាបេតិកភណ្ឌពិភពលោកងើបប្រលឹមជាទម្លាប់ថ្មីរបស់ខ្ញុំជារួមគឺគាត់មានលក្ខណៈថា wisdom ហើយនឹងក្នុងចិត្តខ្ញុំគឺគាត់គឺដូចជារៀមច្បងម្នាក់ចឹងគឺជា idol ខ្ញុំតាំងពីក្មេងស្ដាប់បទគាត់រហូតយ៉ាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចង់និយាយពីម៉ាត់ពី3ម៉ាត់នៅលើ channel របស់គាត់ហ្នឹងឯង and you know respect បានគាត់មកចូលរួមនៅក្នុងចង់និយាយថា YouTube community យើងចឹងគឺល្អមែនតើមានបទសពមានអីដូចគាត់ចឹងគាត់មានបទសពមានអីគឺគាត់ចែករំលែកនៅក្នុងនឹងទាំងអស់បាទហើយយល់អ្នកនរអគ្នាវីដេអូគាត់គឺគួរចាប់អារម្មណ៍មែនតើមួយមួយគឺខ្ញុំស្ដាប់គាត់ទៅគឺថាមានប្រយោជន៍ច្រើនមានវីដេអូមកពីមែនហ្នឹងបាទមកLang with you. Nice. I see you, bro. I see you. សូមលើកធ្វើពីទៀតយារំពូក្លៀងគាត់ថាគាត់មើលវីទូទៅ inspire គាត់ធ្វើអាវីដេអូហ្នឹងដែរពេលខ្ញុំឃើញអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនតើយារំមិនថាគេមិនថាខ្ញុំទេខ្ញុំយល់អារម្មណ៍ YouTuber ដូចគ្នាពេលដែលយើង inspire គេទៅធ្វើអ្វីដែលយើងធ្វើហ្នឹងឲ្យធ្វើអ្វីដែលចង់និយាយថាដែលយើងយល់ថាល្អពេលដែលយើងឃើញ inspire គេទៅអញ្ចឹងគេធ្វើតអញ្ចឹងគឺបាទហ្នឹងហើយអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនតើមានដែរ I like this guy so much. I don't know. I feel he's so real. He's so him. He's so related to what I like. You know, from America, even. You know, I'm saying my man, you too. You make. Okay, that we make it by that. គាត់ខ្ញុំដោយសារមើលគាត់នេះខ្ញុំដានមើលអីដែលល្បីល្បីខ្ញុំលុយហ្នឹងគាត់ឡើងតែលុយគេទីនៅស្តាដៃព្រោះខ្ញុំធ្លាប់មានប្រូប្រូគាត់ធ្លាប់តាក់ទងមកខ្ញុំថាគាត់ធ្វើ YouTube តែធ្វើយ៉ាងទៅមកមកគាត់ជួយឲ្យធ្វើអញ្ចឹងថាគាត់ធ្វើល្អអញ្ចឹង No this is better than anything else and យល់គឺខ្ញុំហ៊ានបានច្រើនពី YouTube អញ្ចឹងលើយើងអ្នកប្រើទេយើងប្រើតែល្អល្អយើងប្រើតែប្រក្រក់ហើយ Yes ខ្ញុំចឹង Yeah guys shout out to Pu Kleang អ្នកនរអស់គ្នាបើសិនជាចង់បើចាប់អារម្មណ៍វីដេអូរបស់គាត់ចង់ចាប់អារម្មណ៍ពីទស្សនវិជ្ជារបស់គាត់ចង់បាន wisdom ពីគាត់ខ្លះអ្នកនរអស់គ្នាអាចទៅ subscribe គាត់បានលើ channel របស់គាត់គឺនេះឯងគឺ Pu Kleang ខ្មែរបាទនេះ Pu Kleang ខ្មែរខ្ញុំគិតថា channel គាត់ពេលដែលខ្ញុំមើលទៅខ្ញុំនឹងរៀនបានពីគាត់ច្រើនហើយគាត់បាន mention នៅក្នុងវីដេអូមួយណាទេខ្ញុំមើលឃើញគាត់ថាគាត់ score comedy ដែរគាត់ថាគាត់ឃើញអាអូនអីលើក clip នៅក្នុង YouTube ហ្នឹងល្អមើលអូនេះលុយម៉ាក់ហើយវិញនេះស្អប់ហ่า Yes YouTube តាមពិតខ្ញុំមានយូរហើយខ្ញុំមានតាំងពី96 97ប៉ុន្តែខ្ញុំធ្វើនឹងដើម្បីតែ save ឯកសារខ្ញុំដែលខ្ញុំមកច្រៀងមកអីហ្នឹងណាពួកខ្ញុំកម្មមុនខ្ញុំពីក្មេងខ្ញុំថតកាសែតមិញថតអីទៅវាបាត់អស់វាខូចអស់ទៅ
hay là vinh dễ thở thế đối trong việc vụ ở vốn mục pi chẳng á cập bắt nhưng vô mà chặt và lái các bạn vô mà chạm nước các bạn anh chẳng là năng YouTube bên chẳng đôi khi nè chẳng vì muốn YouTube để ngâm mơ nó ngâm mơ khục giang chộp ở toàn này các bạn toàn này shot out ní shot out chỉ đi sân hay không pro bỏ nhom nở tập lọp cây vùng một ly hùa vị chia họ còn lôi men vị chia anh chưa say mình chung một ruộng mình chung một đôi nhà trẻ đăng ăn vị chia mọi người chung trường nào đó nè vị bỏ chia mình chứ vị bỏ chia mình chứ vị cho chừng cho sạch kia vị chia sẽ cái đây đăng cho bác ca chạy đăng chồng này vị tập bốn